ចាំមកទៅណាបាត់ហើយថាយកថាវា អូផ្អែមមែនឲ្យនេះដាក់ស្ករ1% ចង់មកអូននេះនៅណែសោះអូនថ្ងៃនេះគាត់ដៃសតនឹងថោមកញ៉ាមានភ្ញៀវមកតាញ់ ចាំមកអូននោះអីគេ អឺបងទីសិនណាបងមានគ្រប់មុខហាងខ្ញុំ មានតែគុជអត់ អឺហាងខ្ញុំអីតែមានដែរ មានមិនបើអត់ អត់ ចុះតែបតង អត់ ចុះតែគុជ អត់ ចុះដលងស្វាយ អត់ ចុះមានអីគេចុះ មានតែមច្ឆា ដាក់មក បងយកមច្ឆាមិនវិញ អីគោម៉ែម៉ែ វិញ មច្ឆាមច្ឆា green tea បាញ់ផ្ទះបាញ់អត់ត្រូវមែន មច្ឆា green tea មច្ឆា green tea ញ៉ាំមាននោះបងហើយម៉ែយកស្ករម៉ានមានតែមច្ឆា latte ហើយយកអាហ្នឹងមក ម៉ែយកស្ករម៉ាន ហើយយកកយយកតូតូតាប់ អីគេតទៅតាប់ តូតូតាប់ ស្ករម៉ានភាគរយ តូតូតាប់នេះ អូចឹងថាស្ករម៉ានភាគរយ អីគេភាគរយហ្នឹង ភាគរយហ្នឹងម៉ែយកចំណោះស្ករហ្នឹងប្រហែលយកផ្អែមអត់ យក7 អញអស់និយាយមក 7 7អីគេ 7% ផ្អែមណាម៉ែយកម៉ានភាគរយអូដាក់ធម្មតាឯងបង ដាក់ធម្មតា ម៉ែយកកែទៅកែធំ យកធំ កែធំ6000ណាបង បាទដាក់មក ចំអូនដាក់ម៉ានភាគរយដាក់ដាក់ប៉ុណ្ណេះចាំមើលផឹកទៅដឹងតែផ្អែមហើយអត់ផ្អែមទៀតចប់ហើយដាក់នឹង1000%ហើយខ្ញុំហត់បងហើយបងបើយឺថងអត់ យក អឺចាំមកទៅណាបាត់ហើយថាយឺថងវាអឺអត់បាត់ អូផ្អែមមែនឲ្យនេះដាក់ស្ករ1% ចង់មកអូននេះនៅណែសោះអូនរៀបសួរបុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះបងប្អូនមកអាប់ដេតការលក់បងប្អូនបន្តិចឥឡូវនេះបងប្អូនដូរដាក់ទុកលក់នៅផ្ទះវិញហើយបងប្អូនលក់ចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រហើយចាប់ពីម៉ោង1រហូតដល់ម៉ោង4ល្ងាចបងប្អូននៅមានលក់ពេលយប់ដែរចាប់ពីម៉ោង7កន្លះដល់ម៉ោង9យប់បងប្អូនមានលក់មួយឆាតែម្ដងហើយបងប្អូនក៏មានត្រៀមចេញមនុស្សថ្មីជាច្រើនដែរហើយទីតាំងគេសួរក៏ខាងមែនទេនៅទល់មុខផ្ទះសំណាក់សំសូនៅភើ21ម៉ែបងប្អូនកុំភ្លេចជួយគាំទ្រផងអរគុណ។